ចាសសួស្តីអ្នកទាំងអស់គ្នាចាយើងជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងវីដេអូថ្មីតាក់ទងទៅនឹងចំណេះដឹងថ្មីចានៅថ្ងៃនេះឆានែលយើងខ្ញុំសូមបង្ហាញនៅវិធីសាស្ត្រធ្វើតែខ្ញីក៏ព្រោះតែខ្ញីនេះដែរអាចធ្វើការសម្រកទម្ងន់និងខ្លាញ់ក្បាលពោះយ៉ាងពូកែស័ក្តិសិទ្ធចាជាក់ស្ដែងខ្ញីគឺជាគ្រឿងផ្សំសម្រាប់ប្រើប្រាស់ក្នុងម្ហូបអាហារនិងជាឱសថរាប់ពាន់ឆ្នាំមកហើយសម្រាប់អ្នកដែលមានបញ្ហាខ្លាញ់ក្បាលពោះនិងចង់សម្រកទម្ងន់រាងកាយទាំងមូលនោះគឺគ្រាន់តែអនុវត្តរូបមន្តតែខ្ញីដោយខាងក្រោមនេះទុកទទួលទានជាការស្រេចតែម្ដងមិនត្រឹមតែមិនចាំបាច់តមអាហារប៉ុណ្ណោះនោះទេតែខ្ញីអាចជួយដល់សុខភាពជាច្រើនទៀតដូចជាជំរុញមេតាបូលីសបន្ធូរបន្ថយការឈឺចាប់សាច់ដុំពង្រឹងប្រព័ន្ធរំលាយអាហារនិងជួយការពារជំងឺទឹកនោមផ្អែមថែមទៀតផងចាចំពោះគ្រឿងផ្សំតែខ្ញីនេះគឺយើងមានខ្ញីទឹកក្រូចឆ្មារនិងទឹកខ្មុំចាចំពោះវិធីសាស្ត្រធ្វើកោសខ្ញីឲ្យស្អាតនិងកាត់ជាចំណិតស្ដើងស្ដើងពី4ទៅ5ចំណិតរួចដាក់ចូលទៅក្នុងកែវមួយចាក់ទឹកដែលមានសីតុណ្ហភាពក្ដៅខ្លាំងចូលទៅក្នុងកែវនោះរួចគ្របទុកចោលរយៈពេល4ទៅ5នាទីបន្ទាប់មកយកកាកខ្ញីចេញរួចដាក់ទឹកខ្មុំនិងក្រូចឆ្មារ1ទៅ2ស្លាបព្រាបាយឬក៏តាមចំណង់ចំណូលចិត្តរបស់អ្នកជាការស្រេចតែម្ដងចានៅពេលដែលយើងទទួលទានអ្នកអាចទទួលទានតែខ្ញីនេះរៀងរាល់មុនពេលទទួលទានអាហារទាំង3ពេលដោយវាអាចជួយពង្រឹងប្រព័ន្ធរំលាយអាហារបានយ៉ាងល្អជាពិសេសអ្នកគួរតែទទួលទានមុនពេលចូលគេងដើម្បីអាចឲ្យវាជំរុញមេតាបូលីសនិងដុតបំផ្លាញកាឡូរីនៅខណៈពេលដែលអ្នកកំពុងគេងផងដែរចានៅពេលព្រឹកឡើងអ្នកអាចហាត់ប្រាណបន្តិចបន្តួចបន្ថែមប្រមាណជា30នាទីធានាថាមិនយូរនោះទេអ្នកនឹងមានការភ្ញាក់ផ្អើលពីភាពខុសប្លែកយ៉ាងឆាប់រហ័សសឹងមិនគួរឲ្យជឿជាមិនខានចាវីដេអូរបស់នាងខ្ញុំមានតែប៉ុណ្ណេះឯងនាងខ្ញុំសូមបញ្ចប់វាត្រឹមតែប៉ុណ្ណេះចាសូមអរគុណសម្រាប់ការទស្សនានៅវីដេអូរបស់យើងខ្ញុំហើយកុំភ្លេច Like Subscribe Channel របស់នាងខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតចាអរគុណសម្រាប់ការទស្សនា